ចាសួស្តីបងប្អូនថ្ងៃហ្នឹងមកធ្វើញាំស្ដៅហូបហ៎បងប្អូនចាតាមឲ្យតន់ trend គេម្ដងចា trend គេចង់ហួសឥឡូវខ្ញុំទៅទៅធ្វើហូបបងប្អូនចាឆ្ងាញ់ហ៎បងប្អូនរដូវនេះរដូវស្ដៅចាខែតិចអញ្ចឹងស្ដៅចាប់ផ្ដើមលាស់ត្រួយល្អណាស់បងប្អូនអញ្ចឹងបងប្អូនណាអត់ទាន់ធ្វើញាំស្ដៅហូបសាកធ្វើឲ្យហើយទៅតិចទៀតផុតរដូវស្ដៅណាបងប្អូនតើឆ្នាំក្រោយទៀតបានយើងអាចធ្វើញាំស្ដៅហូបបានចាញាំស្ដៅខ្ញុំធ្វើងាយងាយបងប្អូនចាដូចក្នុងវីដេអូអញ្ចឹងចា មានកំពឹសមានសាច់ជ្រូក3ជាន់បន្លែគ្រប់មុខចាហើយញាំស្ដៅខ្ញុំខ្ញុំឆ្លៀតដាក់ជាមួយក្រូចឆ្មាលាយជាមួយទឹកអំពិលទុំទឹកប្រហុកណាបងប្អូនចាដាក់ឲ្យវារៀងជូរបន្តិចទៅដើម្បីវារសជាតិវារឹតតែឆ្ងាញ់ណាហើយខ្ញុំលាយជាមួយមីសួរដែរបងប្អូនចាឆ្ងាញ់ណាបងប្អូនចាហើយបងប្អូនចង់ឲ្យរឹតតែឆ្ងាញ់បងប្អូនដាក់ម្ទេសឲ្យច្រើនដាក់ម្ទេសឲ្យច្រើនទៅវារៀងហឹរជូរអែមប្រៃវាលាយជាមួយគ្នាទៅវារឹតតែឆ្ងាញ់រសជាតិវាណាចាស្ដៅខ្ញុំមិនបាច់ហូបបាយក៏បានដែរដោយសារខ្ញុំដាក់លាយជាមួយមីសួរដែរអញ្ចឹងជំនួសបាយចាមីសួរហ្នឹងស្រុះសិនទៅបងប្អូនចាស្រុះដើម្បីឲ្យសាច់មីសួរវារៀងទន់ហើយបានយើងយកមកលាយជាមួយស្ដៅកុំភ្លេចធ្វើហូបទាំងអស់គ្នាណាបងប្អូនចាប្រយ័ត្នទៅហួសរដូវស្ដៅហ្នឹងឃ្លានហ្នឹងអត់ដឹងថាទៅរកស្ដៅនៅណាឥឡូវឯងបងប្អូនឥឡូវតន់ស្ដៅសបោចាទិញធ្វើហូបគ្រប់គ្រប់គ្នាហ្មងទៅចាអរគុណច្រើន។